de aquí, ¿eh? Yeah, they're just going to give it.
Turn left onto US 14 West, US 61 North. ខ្ញុំមានស្ពានឆ្លងឆ្លងទន្លេអត់ហ្នឹង ទន្លេមាន river. Continue on US 14 West for 3 miles. ចូលទៅកន្លែងនោះមានកន្លែងយើងអង្គុយគន់ទៀតមានទុកទឹកទៀតណាណាខាងខាងហ្នឹងហ្នឹងខាងគេហ្នឹងហ្នឹងខាងគេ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